នាព្រឹកថ្ងៃច័ន្ទទី26ខែតុលាឆ្នាំ2020វេលាម៉ោង8:00សូត្រនាទីព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានបើកសម័យប្រជុំលើកទី6ទីតិកាទី4ក្រុមអធិបតីភាពអាយដាមកតេនីតិកសលបណ្ឌិតសឹមការប្រធានស្ដីទីព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាដោយមានវត្តមានសមាជិកព្រឹទ្ធសភាចូលរួមចំនួន53រូប អង្គប្រជុំបានដំណើរការដោយមានរបៀបវារៈចំនួន5គឺរបៀបវារៈទី1ស្ដាប់របាយការណ៍របស់គណៈកម្មាធិការអចិន្ត្រៃយ៍ស្ដីពីសកម្មភាពនិងលទ្ធផលការងាររបស់ព្រឹទ្ធសភានៅចន្លោះសម័យប្រជុំលើកទី5និងលើកទី6នីតិកាលទី4 ក្នុងរបៀបវារៈទី1នេះអាយដាមកតេសង្កហៈបណ្ឌិតទេពងើនអនុប្រធានទី2ព្រឹទ្ធសភាបានអញ្ជើញឡើងអានរបាយការណ៍ស្ដីពីសកម្មភាពនិងលទ្ធផលការងាររបស់ព្រឹទ្ធសភានៅចន្លោះសម័យប្រជុំលើកទី5និងលើកទី6នីតិកាលទី4ជូនអង្គប្រជុំបានជ្រាបរបៀបវារៈទី2ពិនិត្យនិងអនុយោបល់លើសេចក្តីព្រៀងច្បាប់ស្ដីពីការគ្រប់គ្រងលបែងពាណិជ្ជកម្ម អង្គប្រជុំបានជាជេតប្រធានគណៈកម្មការទី2ព្រឹទ្ធសភាបានអញ្ជើញឡារាយការជូនអង្គប្រជុំបានជ្រាបអំពីការពិនិត្យនិងសិក្សាលើសេចក្តីព្រៀងច្បាប់អង្គប្រជុំបានពិនិត្យនិងពិភាក្សាគ្នាដោយមានអាយឧត្តមអគ្គបណ្ឌិតសភាចាស់អូនពាន់មនីរតន៍ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអមដោយថ្នាក់ដឹកនាំមន្ត្រីជាន់ខ្ពស់និងមន្ត្រីជំនាញបានអញ្ជើញមកការពារសេចក្តីព្រៀងច្បាប់នេះ អង្គប្រជុំព្រឹទ្ធសភាបានពិនិត្យនិងអនុយោបល់ឯកភាពទាំងស្រុងលើសេចក្តីព្រៀងច្បាប់ទាំងមូលដោយឥតកែប្រែចំនួន52សំឡេងនៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូលរបៀបវារៈទី3ពិនិត្យនិងអនុយោបល់លើសេចក្តីព្រៀងច្បាប់ស្ដីពីការគ្រប់គ្រងការប្រើប្រាស់និងការចាត់ចែងលើទ្រព្យសម្បត្តិរដ្ឋ របៀបវារៈទី3នេះត្រូវបានអាយឧត្តមជាជេតប្រធានគណៈកម្មការទី2ព្រឹទ្ធសភារាយការណ៍ជូនអង្គប្រជុំអំពីលទ្ធផលនៃការពិនិត្យសិក្សាលើសេចក្តីព្រៀងច្បាប់នេះ ហើយអង្គប្រជុំបានដាក់ជូនសមាជិកសមាជិកាព្រឹទ្ធសភាតាមក្រមនីមួយៗមានមតិយោបល់ចម្ងល់និងសំណូមពរនានាជូនតំណាងរាជរដ្ឋាភិបាលដែលមានអាយឧត្តមអគ្គបណ្ឌិតសភាចាស់អូនពាន់មនីរតន៍ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអមដោយថ្នាក់ដឹកនាំមន្ត្រីជាន់ខ្ពស់និងមន្ត្រីជំនាញបានអញ្ជើញមកការពារសេចក្តីព្រៀងច្បាប់នេះ អង្គប្រជុំព្រឹទ្ធសភាបានពិនិត្យនិងអនុយោបល់ឯកភាពទាំងស្រុងលើសេចក្តីព្រៀងច្បាប់ទាំងមូលដោយឥតកែប្រែចំនួន57សំឡេងនៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូលរបៀបវារៈទី4ពិនិត្យនិងអនុយោបល់លើសេចក្តីព្រៀងច្បាប់ស្ដីពីការអនុម័តយល់ព្រមលើ 1កិច្ចព្រមព្រៀងរវាងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរាជរដ្ឋាភិបាលនៃម៉ាឡេស៊ីស្ដីពីការលុបបំបាត់ការយកពន្ធត្រួតគ្នាពាក់ព័ន្ធនឹងពន្ធលើប្រាក់ចំណូលនិងការបង្ការការកិច្ចវេះពន្ធនិងការជៀសវាងពន្ធ 2កិច្ចព្រមព្រៀងរវាងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េស្ដីពីការលុបបំបាត់ការយកពន្ធត្រួតគ្នាពាក់ព័ន្ធនឹងពន្ធលើប្រាក់ចំណូលនិងការបង្ការការកិច្ចវេះពន្ធនិងការជៀសវាងពន្ធ របៀបវារៈទី4នេះក៏ត្រូវបានអាយឧត្តមជាជេតប្រធានគណៈកម្មការទី2ព្រឹទ្ធសភាឡើងធ្វើសេចក្តីរាយការណ៍ជូនអង្គប្រជុំផងដែរ អាយឧត្តមអគ្គបណ្ឌិតសភាចាស់អូនពាន់មនីរតន៍ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអមដោយថ្នាក់ដឹកនាំមន្ត្រីជាន់ខ្ពស់និងមន្ត្រីជំនាញបានអញ្ជើញមកការពារសេចក្តីព្រៀងច្បាប់នេះអង្គប្រជុំព្រឹទ្ធសភាបានពិនិត្យនិងអនុយោបល់ឯកភាពទាំងស្រុងលើសេចក្តីព្រៀងច្បាប់ទាំងមូលដោយឥតកែប្រែចំនួន52សំឡេងនៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូល របៀបវារៈទី5ពិនិត្យនិងអនុយោបល់លើសេចក្តីព្រៀងច្បាប់ស្ដីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាស៊ានហុងកុងនៃសាធារណរដ្ឋប្រជាមានិតចិនចំណែកឯរបៀបវារៈទី5នេះអាយឧត្តមគង់សេរីប្រធានគណៈកម្មការទី9ព្រឹទ្ធសភាបានអញ្ជើញឡើងធ្វើសេចក្តីរាយការណ៍ជូនអង្គប្រជុំអំពីលទ្ធផលនៃការពិនិត្យសិក្សាលើសេចក្តីព្រៀងច្បាប់នេះ សេចក្តីព្រៀងច្បាប់នេះត្រូវបានអាយឧត្តមប៉ាន់សូសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអមដោយថ្នាក់ដឹកនាំមន្ត្រីជាន់ខ្ពស់និងមន្ត្រីជំនាញអញ្ជើញមកការពារអង្គប្រជុំព្រឹទ្ធសភាបានពិនិត្យនិងអនុយោបល់ឯកភាពទាំងស្រុងលើសេចក្តីព្រៀងច្បាប់ទាំងមូលដោយឥតកែប្រែចំនួន57សំឡេងនៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូលអង្គប្រជុំព្រឹទ្ធសភាបានផ្អាកនៅវេលាម៉ោង11:30នាទីនាថ្ងៃដដែល ព្រឹទ្ធសភានឹងបន្តសម័យប្រជុំលើកទី6នីតិកាលទី4វេលាម៉ោង8:00នាទីនាព្រឹកថ្ងៃទី27ខែតុលាឆ្នាំ2020